ប្រកួតពានរង្វាន់ Medphone Cambodian League រដូវកាល2018រវាងក្លឹប Western ភ្នំពេញដែលនឹងត្រូវស្វាគមន៍ភ្នំពេញក្រោនមានន័យថាជំនួបរវាងក្រុមភ្នំពេញទាំងពីរតែម្ដងភាសាអង់គ្លេសហៅថាភ្នំពេញ Derby បាទនៅឯកលដ្ឋាន Western អានេះគឺជាការប្រកួតសម្រាប់សប្ដាហ៍ទី8ផលសុភ័ក្រគាត់សួរថាហេតុអីមិនទាន់ចាប់ដើមបាទឥឡូវចាប់ដើមហើយគឺបាល់ចេញពីជើងភ្នំពេញក្រោនអៅពណ៌បៃតងយកបាល់បានវិញម៉ៅពិសិដ្ឋទប់បាល់បានកັບចោះកັບឡើងដួលលោកអញ្ញាកណ្ដាលបាទផ្ដល់បាល់ហ្វ្រីគីកអុកសូវ៉ាន់បាទអត់ផុតពីជើងតែក៏ចេញពីថ្នាលរបស់ភ្នំពេញក្រោនលើកទៅហើយតែត្រង់នេះគាត់ផ្ដាច់ពីខ្សែការពារលឹមយូមេតហ្វូនទៀតហើយបាទលើកបាល់ទៅឲ្យតែតមើលកន្លែងនេះក៏ថែមមួយជើងទៀតបាទទាត់ចូលឡើងក៏ខ្សែការពាររបស់ Western ទាត់ដាច់ម៉ៅពិសិដ្ឋបាល់លេងលឿនលឿនបាទបាល់ជាប់នឹង Western ស្អាតជាថ្មីទាត់មួយជើងស្ដាំបាល់ចេញទៅខាងក្រៅយុវជនទូទាំងប្រទេសទៅអើយអាឡិចសុងបាទចាប់ជាប់បានយ៉ាងល្អគីកពីភ្នំពេញក្រោនលើកទៅហើយសិនកាក់ក្តាហើយក៏តែកន្លែងនេះចូលមួយបាត់ទៅហើយបាទមើលអត់តន់ណាសិនកាក់ក្តាតាត់ព្រីគីកចូលដែរឬក៏យ៉ាងណាបាទបាទ35បាទគឺបាល់ចូលទីខ្លួនឯងទេបាទនាំមុខមួយទល់នឹងសូនទៅហើយទៅលើម្ចាស់ផ្ទះ Western ភ្នំពេញបាទលើកបាល់ទៅកន្លែងនេះផ្ទះចេញពីអ្នកចាំទីលីសមេតបាល់ចេញទៅខាងក្រៅឥឡូវនេះការប្រកួតវគ្គទី1នៅឯកលដ្ឋាន Western បានបញ្ចប់ហើយនៅសល់45នាទីជាបន្តលទ្ធផលជាបណ្ដោះអាសន្នគឺ Western ភ្នំពេញ0ភ្នំពេញក្រោន1បាទជួបគ្នាសារជាថ្មីនៅវគ្គទី2បាទស្វាគមន៍ជាថ្មីមកកាន់ការផ្សាយផ្ទាល់ពីគណៈកម្មការប្រគល់បាល់ទាត់ជាតិកម្ពុជាហៅកាត់ថា CMCC លោកអ្នកកំពុងតែទស្សនាជំនួបនេះកំពូល Medphone Cambodian League បាទសប្តាហ៍ទី8រវាងម្ចាស់ផ្ទះ Western ភ្នំពេញនិងភ្នំពេញក្រោនដែលជាជំនួបប្រចាំក្រុងភ្នំពេញតែម្ដងឬហៅកាត់ថាភ្នំពេញ Derby បាទលើកទៅតែកន្លែងនេះក៏បន្ថែមអើយបាទអាស៊ូស៊ីស៊ីរតាបាល់ជ្រុលបាទកັບចូលខាងក្នុងកັບមួយទៀតធ្លាក់មកឲ្យយឺមូស្លីមយឺមូស្លីមបាទមានឱកាសហើយប៉ុន្តែខ្វះសំណាងអូមែនតើបាទយល់ចិត្តគ្នាបានយ៉ាងល្អពីយុវជនរបស់ភ្នំពេញក្រោនពីភ្នំពេញក្រោនលើកទៅពីសវណ្ណអត់ទៅហើយបាទសាយការពីអាស៊ូស៊ីទៅអត់តាន់នេះហើយគាត់មកជើងស្ដាំថែមទៀតបាទពុំបាទពុំបារាំងបាទលោកកញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតបាទត្រឹមតែ1ទល់នឹង0ទេបាទ90នាទីបានបញ្ចប់នៅឯកលដ្ឋាន Westernលទ្ធផលជាផ្លូវការគឺ Western ភ្នំពេញ0ភ្នំពេញក្រោន1